អអញ្ចឹងបងប្អូនកត់ត្រាសង្ខេបលទ្ធផលទៅដាក់ថាម៉េចខ្លះទឹកចុច2មកម៉េចអំពូលមែនភ្លឺតោះមកទៀតម៉េចដែរអមិនចម្លងអគ្គិសនីអញ្ចឹងយល់ទេតោះកត់ត្រាតោះយើងសង្ខេបខ្លីៗមកអើកត់ចប់ហើយប្រាប់គ្រូផងចិត្តចប់នៅបងប្អូនតោះឥឡូវបងប្អូនកត់ត្រារួចហើយអញ្ជើញងាកមកមើលក្តារខៀនបងប្អូនណាតោះងាកមកមើលក្តារខៀនអឺតាមរយៈលទ្ធផលបងប្អូនមើលលទ្ធផលយើងផ្ដើមចេញពីទឹកទៅណាអញ្ចឹងតាមរយៈលទ្ធផលអើគុំមានសំណួរហេតុអីបានជាទឹកហ្នឹងមិនចម្លងចរន្តអគ្គិសនីតោះពីណាដឹងខ្លះលើកដៃទឹកហេតុអីបានជាមិនចម្លងចរន្តអគ្គិសនីទៅរត់ជម្រាបលោកគ្រូបានជាទឹកមិនចម្លងចរន្តអគ្គិសនីព្រោះទឹកមិនបែកជាអ៊ីយ៉ងព្រោះទឹកមិនបែកជាអ៊ីយ៉ងអូគូចោះអរគុណលោកគ្រូអញ្ចឹងបើមិនបែកជាអ៊ីយ៉ងមានន័យថាវាមិនចម្លងអគ្គិសនីតាមពិតទឹកក៏បំបែកដែរបំបែកតិចបំផុតយល់ទេអញ្ចឹងគេកំណត់ថាវាមិនចម្លងអគ្គិសនីទៅអញ្ចឹងតាមលទ្ធផលទី1គឺទឹកមិនចម្លងចរន្តអគ្គិសនីណាទឹកមិនចម្លងចរន្តអគ្គិសនីព្រោះអីព្រោះវាឬក៏ព្រោះតែព្រោះទឹកมันបែកជាអ៊ីយ៉ងតទៅទៀតសូយូមក្លរួសូសុងសូតសូសុងទាំងពីរហ្នឹងតោះនេះគឺលទ្ធផលហើយគឺវាចម្លងអគិសនីមិនដែរបានល្អអញ្ចឹងហេតុអីក៏វាចម្លងអគិសនីបានល្អនៅណាដឹងអពុទ្ធនៈជំនាញលោកគ្រូបានជាសូយ៉ូមក្លរូនិងសូយ៉ូមអ៊ីត្រុកស៊ីតចម្លងចរន្តអគ្គិសនីបានល្អព្រោះតែវាបំបែកជាអ៊ីយ៉ងសពអញ្ចឹងឯងអង្គុយចុះអរគុណលោកគ្រូអញ្ចឹងចំណុចទី2នេះគឺតកតនៅអីគេអសូលសុងអសូយ៉ូមក្លរូណាទៀតនឹងអីគេសូយ៉ូមអ៊ីត្រុកស៊ីតវាចម្លងអគ្គិសនីបានល្អណាចម្លងអគ្គិសនីបានល្អព្រោះអីមួយថ្ងៃព្រោះវាបែកជាអយ៉ងទាំងស្រុងណាព្រោះវាបែកជាអយ៉ងទាំងស្រុងណាទៀតយើងតទៅមើលចំពោះកសហើយនឹងអីអេតណុល2ហ្នឹងដូចគ្នាមែនទេកសហើយអេតណុលតោះនេះសង្កេតឃើញយ៉ាងម៉េចលទ្ធផលយើងកសនឹងអេតណុលលទ្ធផលយើងនេះកសហើយនឹងអេតណុល
លទ្ធផលយើងពូមិនភ្លឺហើយមិនដែរហើយវាមិនចម្លងអគិសនីមូលហេតុអីបានវាមិនចម្លងអគិសនីពីណាដឹងអពុណ្ណស័កជំរាបលោកគ្រូបានជាស្កសងនិងអេតាណុលមិនចម្លងចរន្តអគិសនីពីព្រោះវាមិនបែកជាតិអ៊ីយ៉ងល្អគូចុះបងអូនអរគុណលោកគ្រូអញ្ចឹងសរុបមកនៅក្នុងនេះគឺស្កសនឹងអេតាណុលមិនចម្លងចរន្តអគិសនីទេណាព្រោះអីមែនហ្នឹងហើយព្រោះវាមិនបែកជាអ៊ីយ៉ងទេតទៅទៀតនៅមួយចំណុចទៀតគឺតកតងទៅនឹងទឹកខ្មេះណាទឹកខ្មេះនៅក្នុងតារាងនេះយើងឃើញហើយគឺវាចម្លងអគិសនីបានខ្សោយមូលហេតុអីបានវាចម្លងអគិសនីបានខ្សោយតើបងអូនយល់ដូចម្ដេចតើវាបែកជាអាយ៉ងដែរឬទេណាដឹងលើកដែរអប្រសាជំរាបលោកគ្រូបានជាទឹកខ្មេះចម្លងអគិសនីបានខ្សោយព្រោះវាបែកជាអាយ៉ងបានតិចត្រឹមត្រូវគួរចុះបងអូនអរគុណលោកគ្រូអញ្ចឹងមួយចំណុចទៀតគឺទឹកខ្មេះណាទឹកខ្មេះនេះទឹកខ្មេះវាចម្លងអគិសនីបានខ្សោយណាចម្លងចរន្តចម្លងចរន្តអគិសនីបានខ្សោយមូលហេតុវាណាណាត្រឹមត្រូវហើយព្រោះវាបែកជាអ៊ីយ៉ងបានតិចបែកជាអ៊ីយ៉ងបានតិចណាហ្នឹងហើយមូលហេតុវាគឺវាអញ្ចឹងឥឡូវនេះនៅក្នុងតារាងលទ្ធផលហ្នឹងលទ្ធផលដែលយើងទទួលបានបងប្អូនឲ្យមើលតទៅទៀតសូលសុងសូយោមខ្លរួជាមួយនឹងសូលសុងសូតរួមទាំងទឹកខ្មេះទោះបីវាចម្លងចរន្តអគិសនីបានល្អហើយទឹកខ្មេះនេះចម្លងចរន្តអគិសនីបានហើយបានខ្សោយទាំងអស់នេះគេហៅថាអេលិចត្រូលីតណាយើងហៅវាថាអេលិចត្រូលីតអញ្ចឹងឥឡូវនេះគ្រូចង់ឲ្យអ្នកទាំងអស់គ្នាសន្និដ្ឋានស្ដាប់ម្ដងទៀតសូសុងសូយងផ្លរូហើយនឹងសូសុងសូតនឹងទឹកខ្មេះទោះបីវាចម្លងអគិសនីបានល្អហើយចម្លងបានខ្សោយក៏ដោយយើងហៅវាថាអីគេមិញអេលិចត្រូលីតឥឡូវគ្រូចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការសន្និដ្ឋានណាអញ្ចឹងចូលដល់សន្និដ្ឋានបងប្អូនសន្និដ្ឋានពីអីតិចតិចយើងដឹងហើយគ្រូចង់ឲ្យបងប្អូនសន្និដ្ឋានទៅលើទឹកនេះទឹកណាទឹកនឹង1កសនេះ2អេតាណុលនេះ3អាហ្នឹងវាអត់បែកជាអីចុងហើយវាមិនចម្លងចរន្តអគិសនីឲ្យយើងហៅវាថាដូចម្ដេច
បងណាអាចដឹងទីណាណាអូទីណាសន្តានថាម៉េចអាហ្នឹងអូឡើងផ្សេងក៏បានតោះមិញក៏គូសលឿនអាណាមិញហ្នឹងហើយអសស្អាតតែយើងអរគុណគូគូព្រមពាក្យនេះមួយមិនអេឡិចត្រូលីតហ្នឹងហើយគូតាំងពាក្យមិនហ្នឹងមកណាហ្នឹងហើយអញ្ចឹងអេឡិចត្រូលីតអានេះគេហៅថាមិនអីអេឡិចត្រូលីតអរគុណគូចោអញ្ចឹងយើងបានមួយហើយយើងសន្តានត្រូវបានមួយហើយទឹកណាសូលូសុងអីគេស្កសហើយនៅអីគេអេតាណុលមិនចម្លងចរន្តអគ្គិសនីទេអញ្ចឹងគេចាត់ទុកវាហៅថាមិនអេឡិចត្រូលីតណាគេហៅថាមិនអេឡិចត្រូលីតអត់មែនបើពាក្យទេទេណាបច្ចៈនៃតំណគេហៅថាមិនអេឡិចត្រូលីតតទៅទៀតឥឡូវនេះយើងសន្និដ្ឋានទៅលើសូលូសុងទៅជាទៅខ្មែរទឹកខ្មេះម្ដងណាសូសុងទឹកខ្មេះកម្រិតចម្លងអគិសនីវាបានខ្សោយណាទឹកខ្មេះកម្រិតចម្លងអគិសនីវាបានខ្សោយអញ្ចឹងតើយើងសន្និដ្ឋានវាថាដូចម្ដេចដែរអំបញ្ញមិញហ្នឹងដូចគូបានណែនាំពីដំបូងហើយណាអង្គធាតុណាដែលរលាយក្នុងទឹកបែកជាអាយ៉ងចម្លងតិចខ្សោយគេហៅថាអេឡិចត្រូលីតណាហើយអំបញ្ញមិញយើងសន្តានទៀតថាអីទឹកសូសុងស្ករសអេតាណុលມັນចម្លងចរន្តអគ្គិសនីហ្នឹងគេហៅថាມັນអេឡិចត្រូលីតឥឡូវនេះដល់អីមែនអទឹកខ្មេះទឹកខ្មេះនណាសន្និដ្ឋានថាយ៉ាងម៉េចដឹងពីណាគេអវិជ្ជការចង់ឡើងមកសន្និដ្ឋានទឹកខ្មេះមើលសន្និដ្ឋានដូចគេឬក៏ខុសពីគេអអរគុណអញ្ចឹងគូសុំឲ្យគូសពាក្យក្រុមពាក្យអីមើលមើលពាក្យណាដែលយើងចង់បានអេឡិចត្រូលីតខ្សោយអគូសមកណាអរគុណទឹកកន្លែងអញ្ចឹងទឹកខ្មេះដោយសារតែវាបំបីជាយើងបានតិចហើយចម្លងអគិសនីបានខ្សោយគេហៅវាថាអីអគេហៅវាថាអេឡិចត្រូលីតខ្សោយនៅមួយចំណុចទៀតនៅមួយចំណុចទៀតចុងក្រោយសន្តានចុងក្រោយតកតងទៅនឹងអីសូយ៉ូមក្លរូហើយនឹងអីគេសូសុងសូតមែនក្នុងតារាងក៏មាននៅក្នុងនេះតែមានវាចម្លងចរន្តអគិសនីបានល្អមែនទេភាសាទៅវាបែរជាយ៉ងទាំងស្រុងអាហ្នឹងយើងសន្និដ្ឋានវាថាយ៉ាងម៉េចទៅវិញពីណាអាចដឹងពីណាពីណាឡើងអូឃៀងអូពោះជាងគេមកថ្នាក់យើងហ៎គួយក៏ខ្ពស់ដែរយើងណាអ
អរគុណទៅកន្លែងអូផ្ទះដាច់ឲ្យមួយតបពីការពិសោធន៍ហើយយើងក៏បានសន្និដ្ឋានសន្និដ្ឋានរបស់យើងនេះគឺតាក់ទងទៅនឹងអីខ្លឹមសារមេរៀនដែលយើងចង់បានទី1តាក់ទងនឹងអីគេអេឡិចត្រូលីតខ្លាំងហើយនឹងអេឡិចត្រូលីតឲ្យខ្សោយយើងចង់ដឹងអត្តន័យវាយូរមកហើយឥឡូវបន្តពីពិសោធន៍បន្តពីធ្វើការសន្និដ្ឋានចង់ឲ្យច្បាស់ម្ដងទៀតគ្រូឲ្យបងអូនម្នាក់ណាដែលមានសម្លេងល្អអានសរុបទាំងអស់នេះអូពីណាអាចអានបានអូសិលាជំរាបលោកគ្រូសន្និដ្ឋានទឹកសូលីយ៉ូមស្ករសនិងអេតាណុលមិនចម្លងចរន្តអគ្គិសនីទេគេថាវាមិនអេឡិចត្រូលីតទឹកខ្មេះចម្លងចរន្តអគ្គិសនីខ្សោយគេថាវាអេឡិចត្រូលីតខ្សោយសូលីយ៉ូមសូដ្យូមក្លរូសូដ្យូមអ៊ីត្រុកស៊ីតចម្លងចរន្តអគ្គិសនីបានល្អគេហៅវាថាអេឡិចត្រូលីតខ្លាំងអូល្អគួរចោះផ្ទះដៃជូនមួយអឥឡូវនេះយើងបានសន្និដ្ឋានហើយឆ្លើយតបទៅនឹងខ្លឹមសារមេរៀនយើងនិយាយពីអេឡិចត្រូលីតខ្លាំងនិងអេឡិចត្រូលីតដែរតើឲ្យអូទាំងអស់គ្នាទៅធ្វើម៉េចទៅកត់ត្រាយកចំណុចអីសំខាន់នៃមេរៀនយើងថ្ងៃនេះមែនទេអូអូចាប់ដើមកត់ត្រាមកឥឡូវនេះបងប្អូនបានកត់ត្រាពីសន្និដ្ឋានរួចអស់ហើយអញ្ចឹងបិទសិភៅណាបិទសិភៅហើយងាកមកណាមកមើលក្តារខៀនងាកមកមើលគ្រូណាងាកមកមើលក្តារខៀនអញ្ចឹងមានទិន្នន័យក្នុងនេះគ្រូលុបក្តារខៀនណាអូជួយបកគ្រូឥឡូវគូលុបឲ្យទុកតែសល់ចំណងជើងទេណាបន្ទាប់ពីរៀន1ម៉ោងនេះមិនដឹងថាអ្នកអស់គ្នាឆាប់ភ្លេចឬក៏នៅចាំអញ្ចឹងគ្រូមានសំណួរមួយចំនួនដើម្បីសួរអ្នកអស់គ្នាតើរៀនបាញ់មិញហ្នឹង1ម៉ោងចាំបានអីខ្លះចេះអីខ្លះអឺមិញតើអស់គ្នាបានប្រើឧបករណ៍នេះដើម្បីវាស់ចម្លងចរន្តអគ្គិសនីមែនទេឥឡូវដល់វេនវាម្ដងអាប្រទេសនេះប្រទេសអឺអលុយមញោមនេះពេលយើងភ្ជាប់នេះទៅពូភ្លឺអឺគូសួរថាតើអានឹងជាអេឡិចត្រូលីតដែរឬទេពីណាដឹងអូឆ្លើយលឿនមុនគេជំរាបលោកគ្រូវាជាអេឡិចត្រូលីតអូត្រឹមត្រូវអត់មើពីណាដឹងអូស្មៃជំរាបលោកគ្រូវាមិនមែនជាអេឡិចត្រូលីតទេវាចម្លងអគ្គិសនីមែនមិនតែវាមិនរលីក្នុងទឹកទេអូអញ្ចឹងវាចម្លងអគ្គិគូចោះគូចោះទាំងអស់គ្នាវាចម្លងចរន្តអគ្គិសនីមែនប៉ុន្តែពេលដាក់ចូលក្នុងទឹកទៅវាមានលេខដាច់អស់អត់អូអញ្ចឹងតំណងមួយធ្វើយើងផន់ច្រឡំមែនទេយើងឃើញពូភ្លើងភ្លឺភ្លាមយើងថាអីអេឡិចត្រូលីតគិតឲ្យបានជ្រៅណាអូសំណួរទី2ដូចម្ដេចហៅថាអេឡិចត្រូលីតខ្លាំងមានលើកដាខៀនអត់អត់ទេឥឡូវឆ្លើយពីណាឆ្លើយណាណាគុនធាជំរាបលោកគ្រូអេឡិចត្រូលីតខ្លាំងគឺជាសមាសធាតុដែលបែកជាអ៊ីយ៉ងសាប់ក្នុងទឹកហើយចម្លងចរន្តអគ្គិសនីបានល្អអូល្អឆ្លើយត្រូវណាអរគុណសំណួរបន្ទាប់ចុងក្រោយដូចម្ដេចហៅថាអេឡិចត្រូលីតខ្ស
សោយហ៎ពីណាដឹងពីណាអូបងជំនឿលោកគ្រូដែលហៅថាអេលីកត្រូលីតសោយគឺជាសមាសធាតុដែលបំបែកអ៊ីយ៉ុងក្នុងទឹកបានតិចតួចហើយចម្លងចរន្តអគ្គិសនីបានសោយអូល្អណាអរគុណគ្រូចុះអញ្ចឹងនៅចុងបញ្ចប់នេះគ្រូមានកិច្ចការដែលត្រូវធ្វើសម្រាប់យកទៅធ្វើនៅម៉ោងក្រោយណាតឥឡូវបងប្អូនចាំកត់សំណួរណាសំណួរហ្នឹងខ្លីទេប៉ុន្តែតាកតតនៅមេរៀនដែលយើងរៀនបាញ់មិញហ្នឹងចូលឲ្យយមន័យណានឹងភាពខុសគ្នារវាងអេលិច